ាទហើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនទាំងអស់គ្នាបានចូលក្នុងប្រវត្តិមានព្រះអង្គហើយសរសើរដំណើរព្រះអង្គចេញពីជំរឿដួងចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយបន្ទាប់ទៅនេះខ្ញុំមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយខ្ញុំជឿជាក់ថាជាព្រះបន្ទូលមួយដែលជួយលោកអ្នកបងប្អូនជាពិសេសនៅក្នុងរដូវកាលបិទគប់នេះតែម្ដងពីព្រោះរដូវកាលមួយនេះជារដូវកាលមួយដែលនៅក្នុងអារម្មណ៍របស់យើងហាក់ដូចជាមានការភ័យព្រួយមានភាពតានតឹងហើយពេលខ្លះយើងត្រូវគិតរកគំនិតច្នៃប្រឌិតផ្សេងផ្សេងដើម្បីជួយយើងនៅក្នុងស្ថានភាពនាពេលបច្ចុប្បន្ននេះហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅថ្ងៃនេះនឹងជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាផងដែរនៅក្នុងសភៅយ៉ាកបជំពូកទី3ខទី2យើងទាំងអស់គ្នាតែងតែធ្វើខុសជាច្រើនអ្នកណាឥតធ្វើខុសដោយពាក្យសម្ដីអ្នកនោះជាមនុស្សគ្រប់លក្ខណៈអាចត្រួតត្រាលើខ្លួនឯងទាំងមូលបាននៅក្នុងយ៉ាកបជំពូកទី3អត្ថបទគម្ពីរជាច្រើនបានចែងអំពីការគ្រប់គ្រងអណ្ដាតឬលក្ខណៈនៃអណ្ដាតអត្ថបទគម្ពីរនេះបានចែងថាមនុស្សដែលអត់ធ្វើខុសដោយពាក្យសម្ដីមានន័យថាមនុស្សដែលនិយាយដោយប្រយ័ត្នប្រយែងមនុស្សដែលនិយាយដោយការគិតមុននឹងយើងនិយាយអ្វីមួយចេញពីមាត់របស់យើងឬមុនពេលយើងក្រឡោះអណ្ដាតចេញពីមាត់របស់យើងផ្ទាល់យើងមានការគិតយើងមានការពិចារណាហើយសភៅយ៉ាកបបានចែងថាអ្នកណាដែលអត់ធ្វើខុសដោយពាក្យសម្ដីមានន័យថាអ្នកណាដែលអត់និយាយខុសច្រើនអ្នកនោះចេះគ្រប់គ្រងខ្លួនឯងលោកអ្នកបងប្អូនដឹងទេនៅពេលដែលយើងចេះគ្រប់គ្រងអណ្ដាតរបស់យើងយើងចេះគ្រប់គ្រងពាក្យសម្ដីរបស់យើងនោះយើងអាចចេះគ្រប់គ្រងទៅលើជីវិតរបស់យើងបានដែរនៅក្នុងសភៅសុភាសិតចំពោះទី18ខ21បានចែងយ៉ាងដូចនេះស្លាប់ឬរស់ព្រោះតែសម្ដីអ្នកណាចូលចិត្តនិយាយអ្នកនោះត្រូវទទួលផលពីពាក្យសម្ដីរបស់ខ្លួនដូច្នេះអណ្ដាតមានអំណាចពាក្យសម្ដីរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំមានអំណាចជាខ្លាំងហើយនៅក្នុងអត្ថបទពីរនេះបានចែងថាស្លាប់ឬក៏រស់ព្រោះតែសម្ដីដូច្នេះលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថានៅក្នុងរដូវកាលមួយនេះជារដូវកាលមួយដែលយើងចង់មានការប្រយ័ត្នប្រយែងនិងពាក្យសម្ដីរបស់យើងជាច្រើនពីព្រោះនៅក្នុងស្ថានភាពដ៏តានតឹងបើអត់ប្រយ័ត្នទេយើងនឹងអនុញ្ញាតឲ្យពាក្យដែលប្រកបដោយសេចក្តីស្លាប់ពាក្យនៃភាពអសុភមង្គលពាក្យនៃភាពមិនចម្រុងចម្រើនពាក្យដែលប្រកបដោយភាពវិជ្ជមានភាពដែលពាក្យដែលអាចនិយាយប្រកបទៅដោយអោនភាពចូលក្នុងជីវិតរបស់យើងហើយក្នុងព្រះគម្ពីរបានចែងថាយ៉ាងដូចនេះថាយើងនឹងទទួលផលពីពាក្យសម្ដីដែលចេញពីមាត់របស់យើងជាមិនខានក៏ប៉ុន្តែតាមគ្នាព្រះគម្ពីរក៏បានចែងថារស់ក៏ដោយសារតែពាក្យសម្ដីដែរដូច្នេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនពិចារណានៅក្នុងរដូវកាលនេះផងដែរជារដូវកាលមួយខ្ញុំទទួលស្គាល់ថាការដែលយើងនៅផ្ទះក៏យើងមានអារម្មណ៍នៃការតានតឹងដោយសារការនៅផ្ទះមិនមែនមានន័យថាយើងគ្រាន់តែនៅផ្ទះក៏ប៉ុន្តែមានន័យថាយើងក៏បាត់បង់ចំណូលយើងក៏បាត់បង់សកម្មភាពប្រចាំថ្ងៃរបស់យើងនៅក្នុងការចិញ្ចឹមបីបាច់មើលថែរក្សាក្រុមគ្រួសាររបស់យើងដែរហើយនេះធ្វើឲ្យយើងភ័យព្រួយធ្វើឲ្យយើងខ្លាចបានជានាំឲ្យយើងបារម្ភក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាបានទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់អនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាក់នៅក្នុងជំរៅដួងចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបំផ្លាស់បំប្រែរបៀបដែលយើងនិយាយរបៀបដែលយើងគិតអំពីខ្លួនឯងយើងកុំពោលពាក្យថាអូយើងនឹងស្លាប់ហើយអូយើងនឹងមានបញ្ហាហើយក៏ប៉ុន្តែប្រកាសទៅកាន់ខ្លួនឯងថាព្រះអង្គគង់នៅជាមួយខ្ញុំនឹងអាចឆ្លងកាត់រដូវកាលនេះបានអាមែនហើយទន្ទឹមគ្នាផងដែរប្រយ័ត្នអំពីពាក្យសម្ដីរបស់យើងដែលយើងនិយាយទៅកាន់កូនរបស់យើងទៅកាន់ក្រុមគ្រួសាររបស់យើងឬក៏លោកអ្នកបងប្អូនមួយចំនួនអាជីវកម្មមួយចំនួននៅដំណើរការខ្លះក៏ប៉ុន្តែស្ថិតនៅក្នុងកម្រិតមួយដែលទាបជាទីបំផុតស្របតាមការណែនាំរបស់រដ្ឋាភិបាលក៏អាចជាឱកាសដែលនៅក្នុងការដែលយើងអាចប្រើប្រាស់ពាក្យដែលមិនសមរម្យទៅកាន់ក្រុមការងារទៅកាន់ដៃគូជំនួញរបស់យើងដែរដូច្នេះខ្ញុំសូមលោកអ្នកបងប្អូនទាំងអស់គ្នាបានពិចារណាអំពីពាក្យសម្ដីដែលចេញពីមាត់របស់យើងមុនពេលយើងអនុញ្ញាតឲ្យពាក្យនេះបានចេញទៅដល់អ្នកដទៃផ្សេងទៀតពីព្រោះពាក្យនេះអាចកសាងជីវិតអ្នកដទៃឬក៏អាចបំផ្លាញជីវិតអ្នកដទៃពាក្យនេះអាចកសាងជីវិតរបស់យើងផ្ទាល់ឬក៏អាចបំផ្លាញជីវិតរបស់យើងផ្ទាល់ពាក្យដែលចេញពីមាត់របស់យើងអាចកសាងអនាគតល្អនៅក្នុងជីវិតក្រុមគ្រួសារនៅក្នុងជីវិតកូនៗរបស់យើង
ឬពាក្យនេះអាចដាក់នៅវិបដិសរីចូលទៅក្នុងជីវិតរបស់កូនកូនរបស់យើងផងដែរនិងក្រុមគ្រួសាររបស់យើងផងដែរដូច្នេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាពិចារណាហើយមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងជាពិសេសនៅក្នុងរដូវកាលនេះផ្ទាល់តែម្ដងនៅក្នុងសភុជនកណនីជំពូកទី14ខទី26បានឲ្យយើងឃើញអំពីឧទាហរណ៍មួយដែលជាឧទាហរណ៍មិនល្អហើយខ្ញុំចង់អានអត្ថបទកាពីនេះជូនលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់លោកម៉ូសេនិងលោកអារ៉ុនដូចតទៅនេះតើសហគមន៍ដ៏អាក្រក់នេះនៅតែរអ៊ូរទាំប្រឆាំងនឹងយើងដល់កាលណាទៀតយើងបានលឺពាក្យដែលកូនចៅអ៊ីស្រាអែលរអ៊ូរទាំប្រឆាំងនឹងយើងហើយចូលប្រាប់ពួកគេថាយើងជាព្រះអម្ចាស់ដ៏មានប្រជញ្ញគង់នៅនេះជាព្រះបន្ទូលរបស់ព្រះអម្ចាស់យើងនឹងប្រព្រឹត្តចំពោះអ្នករាល់គ្នាតាមពាក្យដែលយើងបានឮអ្នករាល់គ្នានិយាយវ៉ាវព្រះអង្គអត់បានមានគម្រោងឲ្យពួកគេជាប់កាំងនៅវាលរហោស្ថានអស់មួយជីវិតទេព្រះអង្គមានគម្រោងនាំគេចូលទៅកាន់ដែនដីព្រះអង្គសន្យាហើយព្រះអង្គប្រាប់ថាព្រះអង្គជាព្រះដែលមានឫទ្ធានុភាពដែលអាចជួយពួកគេបានក៏ប៉ុន្តែនៅពេលដែលគេចូលទៅក្នុងដែនដីនោះហើយគេសើបការហើយគេឃើញថាមានមនុស្សដែលមានមាត់ធំធំគេឃើញឧបសគ្គជាច្រើនគេចាប់ដើមនាំរបាយការណ៍អវិជ្ជមានហើយចាប់ដើមនិយាយបង្ខូចកិច្ចការដែលព្រះអង្គគាត់ប្រហារអតីតធ្វើនៅក្នុងជីវិតរបស់ពួកគេនិងកូនចៅរបស់ពួកគេហើយគេចាប់ដើមនិយាយពាក្យទាំងអស់នេះហើយនាំឲ្យអ្នកដទៃផ្សេងទៀតបាក់ទឹកចិត្តហើយរអ៊ូរទាំតាមគេហើយព្រះអង្គក៏មានប្រាប់បន្ទូលថាព្រះអង្គជាព្រះដ៏មានឫទ្ធានុភាពព្រះអង្គជាព្រះអម្ចាស់បើគេនៅតែគិតយ៉ាងដូច្នេះយើងឮពាក្យដែលគេនិយាយអវិជ្ជមានយ៉ាងដូច្នេះយើងនឹងបណ្ដោយតាមពាក្យរបស់ពួកគេលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំអត់ចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំផ្ទាល់ក៏ប្រយ័ត្នដែរគុំអនុញ្ញាតឲ្យពាក្យនៃភាពអវិជ្ជមានពាក្យដែលមិនប្រកបដោយជំនឿពាក្យដែលគ្មានសេចក្តីសង្ឃឹមនៅក្នុងជីវិតរបស់យើងបានហូរចេញពីមាត់របស់យើងពីព្រោះព្រះអង្គជាព្រះដ៏មានឫទ្ធានុភាពព្រះអង្គអាចជួយស្ដារលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងស្ថានភាពនេះបានព្រះអង្គអាចប្រោះយើងឲ្យជាពីរាល់គ្រប់ទាំងជំងឺដល់កាចសាហាវបានព្រះអង្គមានលទ្ធភាពដើម្បីជួយយើងព្រះអង្គអាចធ្វើការអស្ចារ្យតាមរយៈការផ្គត់ផ្គង់តាមរបៀបផ្សេងផ្សេងនៅពេលដែលយើងត្រូវការហើយនៅពេលយើងទូលសុំព្រះអង្គប៉ុន្តែទួលនីតិរបស់យើងគឺទុកចិត្តលើព្រះអង្គដែលជាព្រះដ៏មានឫទ្ធានុភាពនៅក្នុងស្ថានភាពដែលយើងកំពុងតែប្រឈមសពថ្ងៃខទី29អ្នករាល់គ្នានឹងស្លាប់ចោលឆ្អឹងក្នុងវាលរហោស្ថាននេះគឺអ្នកទាំងអស់ដែលបានគេជំរឿនមានអាយុចាប់ពី20ឆ្នាំឡើងទៅហើយបានរអ៊ូរទាំប្រឆាំងទាស់នឹងយើងជាលទ្ធផលនៅសម័យនោះនៅពេលដែលគេចាប់ដើមរអ៊ូរទាំអ្នកដែលរអ៊ូរទាំទាំងនោះអត់បានមានឱកាសឃើញការអស្ចារ្យអត់បានមានឱកាសឃើញអនាគតល្អដែលព្រះអង្គបានដាក់នៅក្នុងជីវិតពួកគេដែលព្រះអង្គគ្រប់បរិហារតីនឹងផ្ដល់ឲ្យពួកគេដូចគ្នាដែរនៅក្នុងរដូវកាលនេះសូមយើងទាំងអស់គ្នាបានប្រកាសនូវពាក្យវិជ្ជមានចេញពីមាត់របស់យើងពាក្យដែលប្រកបដោយជំនឿដើម្បីឲ្យយើងបន្តឃើញកិច្ចការដែលព្រះជាម្ចាស់គ្រប់បរិហារតីធ្វើនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចឆ្លងផុតរដូវកាល COVID-19 រដូវកាលនៃជំងឺរាតត្បាតនេះដែលនាំឲ្យមនុស្សភ័យខ្លាចនាំឲ្យយើងទាំងអស់គ្នាភ័យខ្លាចហើយមានផលប៉ះពាល់យ៉ាងខ្លាំងមកកាន់ជីវភាពមកកាន់សុខភាពរបស់ប្រជាជនក៏ប៉ុន្តែព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំឆ្លងកាត់រដូវកាលនេះបានជាមួយគ្នាទាំងដឹងថាព្រះអង្គជាព្រះដែលគង់នៅជាមួយអេសាយជំពូកទី6ជាគ្រាដែលព្រះជាម្ចាស់បានត្រាស់ហៅលោកព្យាករីអេសាយព្រះអង្គបានឲ្យគាត់បាននិមិត្តហេតុឃើញព្រះជាម្ចាស់ហើយបានឃើញទេវទូតរបស់ព្រះអង្គដែលបានពោលពាក្យយ៉ាងដូចនេះនៅក្នុងខទី2ព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធគឺព្រះអង្គម្ចាស់នៃពិភពទាំងមូលផែនដីទាំងមូលពោពេញទៅដោយសេរីរុងរឿងរបស់ព្រះអង្គទេវទូតរបស់ព្រះជាម្ចាស់បានបើកសម្ដែងកិច្ចការនេះឲ្យព្យាករីអេសាយបានឃើញហើយបន្តមកទៀតគាត់និយាយថាចេះព្រះសូសៀងរបស់ព្រះអង្គបានធ្វើឲ្យកក្រើកទ្វារព្រះវិហារហើយមានផ្សែងហុយពេញព្រះដំណាក់នៅពេលនោះខ្ញុំលន់មាត់ថាស្លាប់ខ្ញុំហើយខ្ញុំពិតជាត្រូវវិនាសត្បិតខ្ញុំជាមនុស្សដែលមានបបោមាត់មិនបរិសុទ្ធហើយខ្ញុំ
ក៏រស់នៅកណ្ដាលចំណោមប្រជាជនដែលមានបបោមាត់មិនបរិសុទ្ធដែរតែខ្ញុំបានឃើញព្រះមហាក្សត្រជាព្រះអម្ចាស់នៃពិភពទាំងមូលយើងឃើញថានៅក្នុងអត្ថបទគម្ពីរនេះនៅពេលដែលមនុស្សចូលក្នុងប្រវត្តិមានរបស់ព្រះអង្គនៅពេលដែលមនុស្សបានចាប់ដើមឮប្រសូរសៀងរបស់ព្រះអង្គនៅពេលដែលមនុស្សបានអានព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលដែលយើងចាប់ដើមឃើញអ្វីដែលព្រះអង្គចាប់ដើមឲ្យយើងឃើញឬឲ្យយើងឮនៅអ្វីដែលព្រះអង្គក៏ប្រទានឲ្យយើងឮនោះយើងនឹងទទួលស្គាល់ថាមានពាក្យពេចន៍មួយចំនួនដែលចេញពីមាត់របស់យើងជាពាក្យដែលមិនបរិសុទ្ធជាករណីអេសាយក៏ថាអូខ្ញុំវិវរឲ្យម្សាលនេះពីព្រោះពាក្យដែលចេញពីមាត់របស់ខ្ញុំជាពាក្យដែលអត់ស្របដោយអ្វីដែលខ្ញុំឮអំពីព្រះជាម្ចាស់ពាក្យដែលចេញពីមាត់របស់ខ្ញុំមិនស្របជាមួយនឹងព្រះបន្ទូលនៃព្រះដ៏មានឫទ្ធានុភាពលោកអ្នកបងប្អូនទាំងអស់គ្នាអនុញ្ញាតឲ្យព្រះអង្គមានព្រះបន្ទូលទៅកាន់លោកអ្នកបងប្អូនតាមរយៈលោកអ្នកបងប្អូនអានព្រះបន្ទូលព្រះអង្គដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គបានជ្រាបនៅក្នុងចម្រើនដួងចិត្តរបស់យើងហើយឲ្យយើងដឹងយ៉ាងច្បាស់ថាពាក្យមួយចំនួនជាពាក្យដែលមិនគប់ប្រហារតីព្រះអង្គគុំអនុញ្ញាតឲ្យពាក្យនោះបានកើតជារូបរាងពីព្រោះយើងនឹងទទួលផលនៃពាក្យសម្ដីដែលយើងនិយាយនោះក៏ប៉ុន្តែទន្ទឹមគ្នាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអស់គ្នាបានស្ដាប់នៅក្នុងសភុអេសាយដដែលជំពូកទី50ខទី4ព្រះជាអម្ចាស់បង្រៀនខ្ញុំឲ្យចេះនិយាយពាក្យសម្ដីជាសះព្រះអង្គបានបង្រៀនព្យាករៃអេសាយឲ្យនិយាយដូចជាសះលោកអ្នកបងប្អូនដែលឃើញសះអានតាមគ្រូហ៎នៅពេលដែលគ្រូអានមេរៀនហើយសិស្សអានតាមនៅពេលដែលគ្រូបង្កប់ហើយសិស្សរៀនបង្កប់ព្រះអង្គគាត់ប្រហារតីបង្រៀនលោកអ្នកបងប្អូនហើយនិងខ្ញុំឲ្យចេះនិយាយភាសារបស់ព្រះអង្គឲ្យចេះនិយាយប្រកបដោយជំនឿឲ្យចេះនិយាយស្របជាមួយនឹងព្រះបន្ទូលដែលប្រកបដោយឫទ្ធានុភាពរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីបង្រៀនយើងម្នាក់ម្នាក់ដើម្បីឲ្យខ្ញុំចេះលើកទឹកចិត្តមនុស្សដែលអស់សង្ឃឹមជារៀងរាល់ព្រឹកព្រះអង្គរំលឹកដាស់តឿនខ្ញុំហើយអប់រំខ្ញុំឲ្យចេះស្ដាប់ដូចសិស្សស្ដាប់ពាក្យគ្រូព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានដូចជាមួយនឹងព្យាករៃអេសាយដែលព្រះអង្គរំលឹកជារៀងរាល់ព្រឹកព្រះអង្គតើនព្រះអង្គដាស់ព្យាករៃអេសាយបង្រៀនគាត់ប្រាប់គាត់ពីពាក្យដែលអ្នករាល់គ្នាត្រូវស្ដាប់ត្រូវឮត្រូវនិយាយព្រះអង្គក៏ប្រហារតីធ្វើយ៉ាងដូចនេះចំពោះលោកអ្នកបងប្អូនទាំងអស់គ្នាដែរព្រះអង្គបានប្រាប់ទៅកាន់ព្យាករៃអេសាយព្រះអង្គបានបង្រៀនគាត់ពីរបៀបនិយាយទៅកាន់ប្រជាជនជាពាក្យដែលប្រកបទៅដោយសេចក្តីសង្ឃឹមដំបូងពេលលោកអេសាយបានជួបជាមួយនឹងព្រះអង្គគាត់ថាអូវិវរហើយបបោមាត់របស់ខ្ញុំជាបបោមាត់មិនបរិសុទ្ធជាពាក្យដែលមិនបរិសុទ្ធព្រោះខ្ញុំរស់នៅក្នុងចំណោមមនុស្សដែលនិយាយពាក្យដែលមិនបរិសុទ្ធនិយាយពាក្យដែលជេរនិយាយពាក្យដែលប្រមាថនិយាយពាក្យដែលប្រកបដោយភាពអសង្ឃឹមនិយាយពាក្យដែលនិយាយគិតតែពីបញ្ហានិយាយពាក្យមកនិយាយគិតតែពីខុសក៏ប៉ុន្តែព្រះអង្គបានបង្រៀនលោកអេសាយឲ្យចេះនិយាយពាក្យដែលប្រកបទៅដោយសេចក្តីសង្ឃឹមមិនមែនគ្រាន់តែសម្រាប់ជីវិតរបស់គាត់ប៉ុន្តែគាត់និយាយថាដើម្បីឲ្យខ្ញុំលើកទឹកចិត្តមនុស្សដែលអស់សង្ឃឹមលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំអត់ដឹងថារដូវកាលនេះលោកអ្នកបងប្អូនអស់សង្ឃឹមដែរឬក៏អត់ក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គនឹងបង្រៀនលោកអ្នកបងប្អូនឲ្យចេះកែពាក្យឲ្យចេះនិយាយយ៉ាងត្រឹមត្រូវដើម្បីផ្ដល់សេចក្តីសង្ឃឹមមកកាន់ខ្លួនឯងហើយនឹងផ្ដល់សេចក្តីសង្ឃឹមទៅកាន់អស់អ្នកដែលនៅជុំវិញជីវិតរបស់លោកអ្នកបងប្អូនចូលនិយាយពាក្យដែលប្រកបទៅដោយជីវិតពីព្រោះពាក្យស្លាប់ហើយនឹងរស់សេចក្តីស្លាប់ហើយនឹងជីវិតគឺស្ថិតនៅលើអណ្ដាតរបស់យើងនៅលើពាក្យដែលចេញពីមាត់របស់យើងហើយយើងនឹងទទួលផលផ្លែនៅអ្វីដែលចេញពីមាត់របស់យើងខ្ញុំគ្រប់អញ្ជើញលោកអ្នកបងប្អូនអស់គ្នាថាជ្រើសរើសនិយាយប្រកបដោយជីវិតនិយាយអ្វីដែលនាំមកនៅផលផ្លែដែលផ្ដល់នៅសេចក្តីសង្ឃឹមផលផ្លែនៃជំនឿផលផ្លែនៃសេចក្តីស្រឡាញ់អាមែនខ្ញុំចង់គ្រប់អញ្ជើញលោកអ្នកបងប្អូនអស់គ្នាបិទភ្នែកមួយភ្លែតហើយពិចារណាមួយខ្ញុំមកផ្លែតតើនៅក្នុងរដូវកាលនេះលោកអ្នកបងប្អូនបានអនុញ្ញាតឲ្យពាក្យប្រភេទណាខ្លះបានចេញពីមាត់របស់លោកអ្នកបងប្អូនដើម្បីអនុញ្ញាតឲ្យព្រះអង្គបំផ្លាស់បំប្រែជីវិតរបស់យើងវិញផ្លាស់ការគិតរបស់យើងវិញផ្លាស់ពាក្យដែលយើងត្រូវនិយាយវិញលោកអេសាយពេលដែលគាត់ថត់នៅក្នុងប្រវត្តិមានព្រះអង្គគាត់ថាអ៊ុបខ្ញុំនិយាយពាក្យ
ដែលខុសច្រើនណាស់ហើយព្រះអង្គបានជួយគាត់ពីរបៀបនិយាយត្រឹមត្រូវវិញដើម្បីផ្ដល់ជីវិតទៅដល់គាត់ហើយផ្ដល់ជីវិតផ្ដល់សេចក្តីសង្ឃឹមទៅកាន់អ្នកដែលលឺពាក្យចេញពីគាត់សូមឲ្យលោកអ្នកបងប្អូននៅថ្ងៃនេះនិយាយប្រាប់ព្រះអង្គប្រសិនបើពាក្យរបស់យើងមករយៈនេះពោពេញដោយភាពអវិជ្ជមានសារភាពទៅកាន់ព្រះអង្គសូមទោសព្រះអង្គហើយសូមព្រះអង្គបង្រៀនលោកអ្នកបងប្អូនឲ្យចេះប្រើភាសាដែលប្រកបដោយសេចក្តីសង្ឃឹមវិញហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនហើយនិងខ្ញុំប្រកាសជាចង់នៅក្បែរមនុស្សដែលនិយាយភាសាប្រកបទៅដោយសេចក្តីសង្ឃឹមពាក្យដែលផ្ដល់ជីវិតពាក្យដែលផ្ដល់សេចក្តីសុខសាន្តពាក្យដែលផ្ដល់អនាគតល្អពាក្យដែលផ្ដល់មកនៅសេចក្តីសង្ឃឹមថ្មីហើយផ្ដល់នូវកម្លាំងផ្ដល់នូវអំណរទោះបីយើងស្ថិតនៅក្នុងស្ថានភាពនេះព្រះអង្គជាព្រះដ៏មានឫទ្ធានុភាពព្រះអង្គនឹងនាំយើងឆ្លងកាត់វាលរហោស្ថាននៃជំងឺរាតត្បាតមួយនេះព្រះអង្គនឹងនាំយើងឆ្លងកាត់នៅក្នុងជ្រលងភ្នំនៃស្រមោលនៃជំងឺ COVID-19 នេះជាក់ជាពំខានហើយយើងនឹងចូលទៅក្នុងដែនដីសន្យាព្រះអង្គទាំងឃើញស្នាព្រះហស្ថរបស់ព្រះអង្គទាំងឃើញការអស្ចារ្យរបស់ព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់សូមលោកអ្នកបងប្អូនមករួមចិត្តអធិដ្ឋានជាមួយខ្ញុំមកផ្លែតបេដានៃទូបង្គំព្រះម្ចាស់គុណអប្រគុណទ្រង់សម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយហើយកូនអធិដ្ឋានព្រះម្ចាស់សម្រាប់ដួងចិត្តរបស់យើងម្នាក់ម្នាក់ព្រះម្ចាស់ហើយឲ្យមានដួងចិត្តត្រឹមត្រូវបង្រៀនយើងព្រះម្ចាស់បង្រៀនកូនម្នាក់ម្នាក់ឲ្យកូនបានចាប់ដើមនិយាយឬក៏ពោលពាក្យដែលប្រកបទៅដោយសេចក្តីសង្ឃឹមមកដល់ខ្លួនឯងនិងដល់អស់អ្នកដែលនៅជុំវិញជីវិតរបស់កូនម្នាក់ម្នាក់កូនអប្រគុណទ្រង់ហើយកូនអធិដ្ឋានឲ្យកូនប្រកាសថាកូនជាមនុស្សដែលពោពេញទៅដោយសេចក្តីសង្ឃឹមហើយមានអនាគតល្អដែលមកពីព្រះអង្គកូនប្រកាសដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន